នឹងសុបិនខ្លាចទេសុបិនខ្លាចទីការពិតយ៉ាបើកមើលមកខ្លាចនេះគេអីមកLamborghini Mạc xô à? Lan hay Mạc sẽ là anh bình an chị em? Sẽ là anh Lan chị em. Hả? Sẽ là anh kia chị em? Tôi sẽ là anh Lan chị em. Chào bà. ហើយបាត់ពិតជាឆ្ងល់ហើយថាម៉ាក់ដាស្កាយថតសកម្មភាពដាស្កាយធ្វើអីដេសាគាត់ថ្ងៃហ្នឹងគាត់ថាម៉ាក់មានអីធ្វើឲ្យកូនធ្វើកូនចង់ធ្វើការងារផ្ទះហើយខ្ញុំប្រាប់គាត់ថាមិនបាច់ធ្វើទេកូនចូលគេងទៅមួយទឹកចូលគេងទៅប៉ុន្តែខ្ញុំក៏បានចូលទៅក្នុងបន្ទប់ចេះតែលឺសម្លេងក្រីក្រូក្រីក្រូចេះតែឆ្ងល់ដល់ទៅខ្ញុំដើរមកមើលឃើញគាត់កំពុងតែធ្វើការងារអញ្ចឹងក៏ surprise មែនតើចេះតែឆ្ងល់ថាគាត់អត់គេងអញ្ចឹងគាត់ធ្វើនេះធ្វើនោះគាត់រៀបចំបន្ទប់គាត់ហើយនៅពេលដែលខ្ញុំទាញកាមេរ៉ាថតហ្នឹងគាត់បានរៀបចំទូតកោះឲ្យបាត់ទៅហើយហ្វែនហ្វែនអើយរៀបចំខាងក្នុងហើយនៅតែខាងក្រៅអញ្ចឹងអញ្ចឹងហើយទៅបើខ្ញុំអត់បានថតសកម្មភាពដែលគាត់ជួយទូតកោះនឹងរៀបចំបែបមិនហើយខ្ញុំក៏សុំគាត់ថាតែស្កាយធ្វើចឹងមកសុំថតមុនដំបូងគាត់អត់ឲ្យថតទេគាត់ថាគាត់អៀនប៉ុន្តែខ្ញុំលួងលោមគាត់ថាអៀនអីកូនចែករំលែកទៅហ្វែនហ្វែនទាំងអស់គ្នាទៅកូនធ្វើកិច្ចការផ្ទះមិនអញ្ចឹងហ្វែនហ្វែនអើយសុំលើកគាត់ទៅចុះក្មេងទៅមកយកប៉ុណ្្នឹងឯងប៉ុន្តែបើគាត់ដាក់ចិត្តថាធ្វើអីគឺគាត់ធ្វើស្អាតមែនតើទាំងការងារបន្ទប់ទឹកឬមួយក៏បោះជូតណាបើគាត់ថាជូតហើយគឺគាត់ជូតកន្លែងហ្នឹងតើស្អាតរៀបចំដូចមនុស្សចាស់អញ្ចឹងហើយគាត់រៀនច្រើនខ្ញុំអត់សូវដែលប្រើគាត់ឬមួយក៏ឲ្យគាត់ធ្វើអីច្រើនទេប៉ុន្តែបើសិនជាគាត់ចង់ធ្វើហើយការងារហ្នឹងយើងជាឪពុកម្ដាយយើងជាមនុស្សចាស់មិនបាច់ធ្វើតាមក្រោយគាត់ម្ដងទៀតទេគឺគាត់ធ្វើស្អាតមែនតើធ្វើស្អាតចង់ជាងមនុស្សចាស់និងមនុស្សធំខ្លះទៀតហ្វែនហ្វែនគាត់ចូលចិត្តភាពស្អាតមែនតែនហ្វែនហ្វែនអើយគាត់ស្អាតតាំងពីទូចសូម្បីតែខ្លួនប្រានគាត់ចឹងដែរបើកើតបាច់មកជាកូនងាណាគឺគាត់អត់មានហៀទឹកមាត់អលិអលាឬមួយក៏អាចនោមអីឲ្យយើងជាពុកម្ដាយពិបាកទេហើយបើ3 4ឆ្នាំវិញគេលើពូគាត់ទោះបីជាងុយគេងយ៉ាងមិនក៏ដោយពេលដែលគាត់លិចនោមគឺគាត់ដើរបិទភ្នែកទៅរកបន្ទប់ទឹកហើយកូនហ្នឹងខ្ញុំសុំទៅសារមួយហ្វែនហ្វែនមិនមែនចង់អួតកូនខ្លួនឯងអីទេគឺជាការចែករំលែកទៅបងប្អូនគឺគាត់អត់ឲ្យឪពុកម្ដាយពិបាកគាត់រឿងកក្រិចរឿងអាចរឿងនោមអីគឺគាត់ស្អាតតាំងតែពីក្មេងមកវែនវែនឲ្យតែគាត់បានឈប់គាត់សប្បាយចិត្តតែវែនវែនអើយគាត់តែងតែជួយធ្វើនេះធ្វើនោះនេះខ្ញុំសុំកាត់ដល់រឿងទូតកោះនេះអញ្ចឹង
គាត់ជូតខាងក្នុងហើយហើយគាត់នៅជូតខាងក្រៅខ្ញុំមកថតគាត់អត់តន់ណោះបើសិនជាថតតន់ខ្ញុំចង់បង្ហាញសកម្មភាពថាគាត់នឹងរៀបចំបែបម៉េចព្រោះក្មេងប៉ុណ្ណឹងស្គាល់អ្វីដែលស្អាតស្គាល់អ្វីដែលមិនស្អាតខ្ញុំទៅសារគាត់មែនតើនឹងចាំស្អាតអស់ឲ្យឃើញញ៉ាំញ៉ៃពេកគាត់រៀបចំមកបាទគាត់ជូតក្លេតក្លេតវាគាត់ណាត់ធ្វើគាត់ណាបាទយើងធ្វើទៀតណាគាត់ហើយបើខ្លាគាត់ចង់ដែរហ្វេនហ្វេនខ្ញុំភ្ញាក់ឡេតគឺជូនគាត់ទៅយានអត់តន់ខ្ញុំបញ្ញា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 នៅពេលដែលគាត់ពាក់ស្បែកជើងពាក់អាយសន្តានស្ពីកតាបគាត់ស្រែកសួរខ្ញុំថាមករៀបចំបន្ទប់នៅខ្ញុំឆ្លើយថាអត់តន់ឯងកូនចាំមកមកវិញគឺអត់ទេហ្វេនហ្វេនគឺគាត់ត្រូវដោះស្បែកជើងចូលមករៀបខ្នើយរៀបពុះឲ្យយើងគឺគាត់ថាពេលកូនអត់បានធ្វើអញ្ចឹងកូននៅអត់សុខទេគឺដាច់ខាតគឺត្រូវតែរៀបឲ្យម៉ាក់ហើយខ្ញុំដល់ពេលអញ្ចឹងចង់ចាញ់កូនទៀតណាហ្វេនហ្វេនគឺខ្ញុំនិយាយហ្នឹងគឺជាការពិតតែម្ដងចំណបត់បានចិញ្ចឹមឆ្កែមួយក្បាលដែលមានឈ្មោះថាកូកាកូកាមានសម្បុរសលាយប្រផេះរោមខ្លីក្រាស់ទន់ល្មើយផ្នែកពណ៌ប្រាក់ច្រមស្រួតមានចង្កូមមុតអនដាច់ពណ៌ព្រីនត្រជាបាក់លាក់បាក់ចុះក្រោមរោមរៀនសំងដងខ្លួនមានជើងវែងវែងរងងំកូនទុយបាក់ឡើងលើកូកាឆ្លាតហើយចែនណានៅពេលដែលខ្ញុំមកពីសាលារៀនវាតែងតែហូបកន្ទ្រោងលើដៃលើជើងយ៉ាងរាក់ទាក់រួមទាំងសមាជិកគ្រួសារខ្ញុំទៀតផងដែរវាតែងតែប្រុសដាក់មនុស្សខ្លាចមុខថែមទាំងការពីទួលសម្បត្តិនៅក្នុងផ្ទះទៀតផងដែរខ្ញុំស្រឡាញ់កូកាជាឆ្កែចិញ្ចឹមខ្ញុំណាស់ព្រោះវាចេះហើយឆ្លាតប្រងទាំងមានប្រយោជន៍នៅក្នុងគ្រួសាររបស់ខ្ញុំផងដែរ Yes sir អូម៉ូមកថតចឹងបងមួយNo.